មួយរោងកំពុងតែល្បីលើបណ្ដាញសង្គម Facebook ដោយកូនកំឡោះអាយុ55ឆ្នាំទៅហើយរីឯកូនក្រមុំវិញសាច់សខ្ចីអាយុត្រឹមតែបាទអាយុត្រឹមតែប្រហែលខ្ញុំនឹងលម្អិតព័ត៌មាននេះតែម្ដងបាទ Facebook នៅលើពិភពលោកយើងនេះជីវិតតែងតែមានគូរៀងរៀងខ្លួនជួនកាលហេតុតែគូព្រេងចាស់ក្មេងមិនសំខាន់ឲ្យតែចេះយោគយល់ចិត្តគ្នាស្រឡាញ់ស្ម័គ្រស្មោះរវាងគ្នាទៅបានហើយជួនពោសូមឲ្យមានសេចក្តីសុខនៅក្នុងជីវិតសុភមង្គលស្នេហាអមតៈសុខសប្បាយរហូតទៅយ៉ាងណាមិញប្រភព Facebook មួយក៏បានសារតតគ្នារវាងគូស្នេហ៍ដែលខុសអាយុ20ឆ្នាំនោះដោយបានសរសេររៀបរាប់ថាកូនកំឡោះអាយុ55ឆ្នាំទៅហើយកូនក្រមុំអាយុទើបតែ25ឆ្នាំតែប៉ុណ្ណោះបាទជាស្នេហាខុសវ័យដែលអពីពិពីនេះកើតឡើងនៅប្រទេសឡាវបាទស្រីស្រីឥឡូវរកតែប្តីចាស់ទេបាទព្រោះជាឋានៈថ្នមស្រឡាញ់បាទជាងប្តីក្មេងបាទប្រិមិត្តចង់ជ្រាបច្បាស់សូមទៅទស្សនារូបភាពជាមួយនឹងខ្ញុំទាំងអស់គ្នាបាទក្នុងនេះយើងឃើញកូនក្រមុំពុតជាស្រស់ស្អាតមែនទែនបាទកូនក្រមុំបាទកូនក្រមុំពុតជាស្រស់ស្អាតហើយមើលទៅនៅក្មេងតែម្ដងបាទធ្វើមកអាយុ25ឆ្នាំទេប៉ុន្តែបើយើងមើលទៅបរោះជាកូនកំឡោះវិញបាទមើលទៅចាស់មែនទែនបាទគាត់អាយុ55ឆ្នាំទៅហើយបាទពិតជាសំណាងហើយដែលគាត់បានប្រពន្ធក្មេងបែបនេះបាទបើខុសគ្នាអាយុខុសគ្នា20ឆ្នាំបាទមិនតិចទេបាទបានចឹងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងនឹងសង្គមមួយនេះដែលកើតឡើងនៅក្នុងប្រទេសឡាវនេះក៏បានបញ្ចប់ផងដែរតាមវិញបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា